ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមមិនទាន់គ្រប់អាយុផងសាច់អោយសក់ចេញញញរលោងស្រិលបែជាត្រូវមេការនាំនារីក្មេងៗទាំងអស់នោះទៅអោយរួមភេទជាមួយភ្ញៀវនៅតាមផ្ទះសំណាក់និងសន្តិការដោយយោងទៅតាមប្រភពព័ត៌មានដែលយើងខ្ញុំទទួលបានពីទំព័រ Facebook ការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលបានឲ្យដឹងកាលពីថ្ងៃម្សិលមិញទី6ខែកុម្ភៈឆ្នាំ2020ទាក់ទងទៅនឹងករណីក្មេងស្រីស្អាតស្អាតជាច្រើននាក់ត្រូវបានមេការដឹកញីប្រស៊ីឈ្មោលនាំយកទៅរួមភេទជាមួយនឹងភ្ញៀវតាមផ្ទះសំណាក់និងសន្តិការចង់ជ្រាបឲ្យកាន់តែច្បាស់សូមពុកម៉ែបងប្អូនអានខ្លឹមសារដែលបង្ហោះលើទំព័រ Facebook ការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលខាងក្រោមនេះដោយមានការចងអុលបង្ហាញពីអាយដាមអូដាមសនីឯកសតេតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2020វេលាម៉ោង3កំឡុងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនបានចុះអនុវត្តចំណាត់អនុញ្ញាតឲ្យបង្ក្រាបជាក់ស្ដែងលេខ010អយកវចុះថ្ងៃទី5ខែកុម្ភៈឆ្នាំ2020របស់លោកសេងហៀងព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញដោយបានធ្វើការឃាត់ខ្លួនជនសង្ស័យ1នាក់និងជនរងគ្រោះចំនួន6នាក់ស្រីអនិច្ចជន2នាក់ករណីប្រព្រឹត្តអំពើសច្ចកម្មនារីក្មេងៗឲ្យរួមភេទជាមួយភ្ញៀវនៅតាមផ្ទះសំណាក់និងសន្តិការនៅចំណុច02គោលដៅផ្សេងគ្នា1នៅចំណុចភោជនីយដ្ឋានម្លប់ស្បូវមានលៀបផ្លូវលេខ1003កែងផ្លូវលេខ1956ភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខឃាត់ខ្លួនជនសង្ស័យមួយនាក់ឈ្មោះកេតរតនៈហៅអាសាភេទប្រុសអាយុ29ឆ្នាំជនជាតិខ្មែរនិងជនរងគ្រោះចំនួន2នាក់ស្រីអនិច្ចជន2នៅចំណុចផ្ទះសំណាក់ស្វីតប៊ូឌីកម៉ូដែលផ្លូវលេខ103កែងផ្លូវបេតុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខជនរងគ្រោះចំនួន4នាក់ស្រីអនិច្ចជន2នាក់មកកាន់ការិយាល័យដើម្បីធ្វើការសាកសួរនិងស្រាវជ្រាវបច្ចុប្បន្នការិយាល័យកំពុងកសាងសំណុំរឿងនិងបញ្ជូនជនសង្ស័យទៅកាន់សាលាដំបងរាជធានីភ្នំពេញចំណែកជនរងគ្រោះចំនួន6នាក់អនិច្ចជន2នាក់ប្រគល់ជូនមន្ទីរសង្គមកិច្ចរាជធានីភ្នំពេញសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណនិងសូមជម្រាបលា